ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាសនិកសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសំណែនាំឱកាសការងារនៅខាងរូមីនីឋានEC Food ដែលត្រូវការជារបស់កលិតជាបន្តថ្ងៃទី1គឺផ្នែកខាងអ្នកលាងចានចំនួន2នាក់ដែលទទួលបានប្រាក់ខែចាប់ពី250ដុល្លារ សម្រាប់ពេលវេលាដែលធ្វើការងារចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង2រសៀលនិងចូលចាប់ផ្ទាល់ម៉ោងការងារបន្ថែមអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនមានដូចជា1សប្តាហ៍ឈប់សម្រាកបួនថ្ងៃទី2ឈប់សម្រាកបុណ្យជាតិតាមការប្រកាសទី3ធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ពេញម៉ោងទី4មានការឈប់សម្រាក ប្រចាំឆ្នាំនឹងមានផ្ដល់អាហារនិងអត្ថប្រយោជន៍ផ្សេងៗទៀតសម្រាប់អាស័យដ្ឋានការងារគឺនៅជិតស្តុកផ្សារម៉ាក្រូសែនសុខបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សមានបំណងចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈសាយលេខទូរស័ព្ទ 0157 7431 25 ចឹងគណៈពេលនេះអាចមានក៏សូមឲ្យពុកម៉ែបងប្អូនជួយ like និង subscribe ឆ្នាំវិគមនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗដែលអាចមាននៅផលជាប្រចាំថ្ងៃគណៈពេលនេះអាចមានសូមអរគុណសូមគោរពលា